មួយសុគន្ធប៉ាគីឡូធ្ងន់ហើយក្រោយពេលដែលមានការណែនាំពីអាយអ៊ីដាមហ៊ុនជា អ ائل ានី ਲੋ កម៉ៃសុគុនទទួលស្គាល់កំហងនិងសុំ22លោកគ្រូហងដាបងប្អូនជាទីគ្រប់រອບអានពែព័ន្ធជាមួយនឹង ਲੋ កម៉ៃសុគុននៅក្នុងពេលថ្មីថ្មីនេះកន្លងពេលដែល ਲੋ កបានប្រាប្រានៅភាសាសំដីមិនសមរម្យចំពោះលោកគ្រូហងដាដែល ਲੋ កបានខិតខំជួយផ្នែកកីឡាកម្ពុជាឲ្យមានការរិះចម្រាស់នឹងអន្តរជាតិបានស្គាល់និងធ្លាប់នាំទៅប្រកួតនៅលើឆាកអន្តរជាតិជាច្រើនពែព័ន្ធជាមួយនឹងគ្រូលោកគ្រូហងដាជាគ្រូជនជាតិជប៉ុនមួយរូបដែល ਲੋ ក កំពុងកម្លាំងចំណាយកម្លាំងកាយកម្លាំងចិត្ត ហើយយ៉ាពេលជិះច្រានឆ្នាំមកនេះជួយមកកັນកម្ពុជាប៉ុន្តែបែជាលោកម៉ៃសុគុនដែលត្រូវបានកេះស្គាល់ថាជាតារាមហាកុំព្យូទ័របាននិយាយពាក្យមិនសមរម្យច្រានទៅកាន់លោកគ្រូហុងដានៅពេលដែលនិយាយឲ្យធ្វើឲ្យមហាជនខ្មែរជិះច្រានក្រំតែស្ដាប់ឮគឺមានការខឹងសំអាងយ៉ាងខ្លាំងនៅក្នុងនោះផងដែរអាចអដមហ៊ុនជានៅពេលដែលលោកឃើញបែបនេះលោកក៏មិនបងអងយូរនោះទេលោកក៏បានចូលទៅ ឆ្លើយតបភ្លាមៗក្រោយពេលដែលលោកマイសុគន្ធទៅរហូតដល់ជ្រលងហូហេតដូចណោះក៏មកប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត បងប្អូនចិត្តីគ្រប់រពរបានប្រកាសជាបានជ្រាបក្រោយពេលដែលមានរឿងរ៉ាវផ្ទុះពេញបណ្ដាញសង្គម Facebook នៅពេលថ្មីៗនេះលោកម៉ៃសកូនបានចេញមកទទួលស្គាល់កំហុសសុំទោសជាសាធារណៈដែលបានបង្ខុសសារប្រព្រឹត្តពីពេចមិនសមរម្យទៅលើលោកគ្រូផងដែរដែលជាគ្រូបង្រឹកបាល់ទាត់ជ្រើសរើសជាតិកម្ពុជាអររយៈពេលជាច្រើនឆ្នាំដែលលោកបានចំណាយកម្លាំងកាយកម្លាំងចិត្ត នឹងកំឡុងយុជ្ជិមបន្តិចនោះទេតាមរយៈកំណែនៃ Facebook របស់ឯកឧត្តមហ៊ុនជាដែលមានខ្លាំសាទាំងស្រុងជូនចំពោះលោកマイសុគន្ធដូចនេះថាការទទួលស្គាល់កំហុសគឺជារឿងល្អសូមឲ្យបងប្អូននឹងធ្វើឲ្យបានហើយប្រើ Caption ឲ្យបានច្បាស់ឲ្យមានន័យដល់ប្រតិជាតិនិងប្រជាជនខ្មែរតាមអ្វីដែលបងប្អូនផ្ញើសារមកបងគឺយកល្អឡាយហ្មងទៅច្បាស់ជាងណាបងប្អូនマイសុគន្ធហើយឈប់យកអារឿងទេគេនឹងឯង មើលថែខ្លួនឯងទៅវាល្អជាងបងអូននៅក្នុងសំណេររបស់លោកម៉ៃសុគុនក៏ផ្ញើសារទៅកាន់ឯអាដាមហ៊ុនជាដោយបានស្នើរៀបរាប់ថាជំរាបសួរបងប្រុសដោយទទួលបានពីការផុស នឹងទូលមានអបរំរបស់ឯកអដមបងនឹងប្អូននឹងសូមអរគុណនឹងសូមអភ័យទោសដល់លោកហុងដានឹងសូមអធិស្ឋាននឹងជាពិសេសឯកអដមបងដែលនៅពេលកន្លងមកតាំងតែប្រដៅនឹងអបរំប្អូនទូលមានឲ្យប្អូននឹងទទួលស្គាល់ទទួលបានការស្រឡាញ់រាប់អាននឹងក៏ដោយជាប្អូនជាមួយនឹងអាចារ្យធំនឹងខ្ញុំបាទនឹងសូមទោសជាសាធារណៈដល់មហាជនទាំងអស់នឹងសូមមេត្តាខន្តីអភ័យទោស និងប្អូននឹងទទួលស្គាល់ទទួលបានការបំពេញអប់រំក្នុងពីបងប្រប្អូននឹងទទួលស្គាល់កំហុសអកុសលណាបងប្រសម្រាប់ការទូលមានល្អល្អមកកាន់ប្អូននេះគឺជាការលើកឡើងរបស់លោកម៉ៃសុគុនក្រ ாய் ពេដែលប៉ះជាមួយនឹងឯកឧត្តមហ៊ុនជីដែលលោកទើបភ្នែកពីជាមួយនឹងលោកម៉ៃសុគុនក្រ ாய் ពេដែលធ្វើការទៅជាមួយនឹងលោកគ្រូហងដែរដោយមិនសំហេតុផលដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like